ខ្លាំងនេះបងទៅតាមនេះទឹកហ្នឹងនេះមានឥឡូវបាយចង់ចង់ក្រោមមិនចង់លើណាក៏បានដែរស្រីលឿនណាស់ប្រាប់មកខ្ញុំស្រីជូនមកស្មាចង់ហ្នឹងញ៉ាំក្រោមដើមឈើនោះមកចង់ញ៉ាំឡៃណាខ្ញុំក៏ញ៉ាំដែរកើតទេញ៉ាំស្អីនិយាយឯងមិនកាចអត់អីទេអីទេក៏មកលើកកម្មវិធីឯងឥឡូវទៅលើណាអូខេតាមឡាងបងបលាឡាងរួចទេឡាងតាមច្រៅយន្តក៏មានដែរមានច្រៅយន្តទេតែលើវាគាំងឲ្យឡាងតាមហ្នឹងអើយចឹងនិយាយដូចអត់និយាយចាស់បុរាណច្រៅយន្តអានេះក្លោកដងទេអត់ស្គាល់ក្លោកដងនេះអីអីអីអានេះគេហៅតែគេអ្នកចូលសិនស៊ីគេអ្នកភ័យណាខ្វែវគេសម្រាប់ឈូតវែវទៅអីគេហៅគេឌីវអូយមានខ្ញុំជិតចិត្តអាក់ពីនេះអារបស់បុរាណអូនេះអីបងប្អូនបង្ហាញបងប្អូនទៀតឲ្យឃើញឃើញនេះគេហៅថាកណ្ដៀវនេះឃើញទេចុះកណ្ដៀវពីចឹងគេចុះយកទៅដោយគេបងដោយអីដោយយកស្រូវដោយយកស្រូវដោយយកស្រូវនឹងឯងចែកចាំមើលណាខាងបច្ចុប្បន្ននេះគឺគេសម្រាប់ជ្រោតដល់ខាងលើនេះគេសម្រាប់កៅស្រូវមកឬក៏យើងចឹងយើងអាចជ្រោតដើមពោះពោះគេហៅអីគេត្រែងដើមត្រែងណាមកចឹងគេគេអត់មានប្រវត្តិដោះមើលខ្លែងកាទៀលលុយចឹងនេះយកសក់អំពៅបានតែមីខ្ញុំក៏ទុកធ្វើអីដឹងតាំងធ្វើអីអត់សម្រាប់ភ្ញៀវណាមកញ៉ាំអត់ឲ្យលុយអីក៏ដោះនឹងមួយហើយថាញ៉ាំជេរឧទាហរណ៍ប្តីប្រពន្ធគាត់ញ៉ាំឆ្លុះគ្នាទៅគាត់យកនឹងធ្វើឃាតមកទៅមិនជាប់មកគេចងជាប់ឯនេះជាប់មកពួកខ្ញុំហ្មងអត់នេះអូនេះគេថារៀបចំបែបលក្ខណៈខ្មែរខាងនេះបងខ្ញុំចេះចេះទៀតអូអានឹងស្រួលធ្វើណាហ្មងនេះធ្វើចេះធ្វើអីត្បាញហ្នឹងអាយ៉ាខុសបងមីខ្ញុំវាយទេមិនមែនចឹងទេជើងគេដាក់ក្រុមអូច្រឡំកាលនោះខ្ញុំនេះគេអាប់ដេតថ្មីហ្នឹងបងអើចឹងសុំអូនេះម៉ាស៊ីនអីម៉ាស៊ីនអឺស្នាក់ត្បាញបាទតិចបោះគេឡាអឺធ្វើបាយចែអូបាយហើយគេមានបោះអានោះក្រុមមួយទៀតអានេះគេដាក់ឃើញហើយចង់និយាយថាចឹងនេះឌីចឹងឌីអត់ចេះទេខ្ញុំអ្នកនៅខេតស្វាយរៀងខ្ញុំចេះអូនេះឃើញហើយនេះអានេះប្រាក់បុកហ៎នេះយើងពេលគេត្បាញត្បាញទៅគេឈូដាក់ក្នុងនេះវឹកដាក់ចុះទៅចាញ់មកណាចាំយាយឯងអើយខ្ញុំឆ្លត់ឲ្យក្រុមការងារមួយគ្នាមិនធ្វើចរិតចឹងបងឆៃគេបងឯងមិនធ្វើចឹងឯណាមកមកមួយគ្នាមិនធ្វើចរិតចឹងហ៎និយាយមិនស្រេចខ្ញុំនិយាយម្នាក់ឯងនេះមនុស្សខ្ញុំនិយាយឯងនេះឡើងទៀតអូយឆៃខូចមើលប្រឡំចាក់ណែឌូខ្លួនឯងណាសំណាងចាប់ចំឃ្លៀកខ្ញុំអឺមកមួយគ្នារត់ចោលគ្នាអីចុះឥឡូវមកគេមកភ្លួតមកហូបឯងមកប្រហាត់ត្បាញខ្លួនអានេះគេដាក់ក្រមចេះអូយប្រាក់ឆ្លងស្មាគេបោចងសក់រវល់បាត់ឌីទៅណាបាត់អីណាលោកតោះយើងចាប់ដើមបាទអេឈប់បងឈប់អូយពីមកទៀតមកពីមកទៀតគេចាស់ទេអូឈប់ខ្ញុំនេះចាហ្នឹងទុកឲ្យខ្ញុំនេះរៀបចំអូហ្នឹងដាក់កាននេះមិនហ្នឹងមិនចេះបងចេះអូចឹងហ៎អូកុំបាក់កុំបាក់អូឡាញ់គេឃើញហ៎អរេថ្ងៃក្រោយយូសឺមានហាងឌីមានបងប្អូន20ទៀតមកទាំងអស់មកឌីចង់ហាងពេទ្យនេះឲ្យជួយឌីជួយហាងនេះអូខ្ញុំអាសាមកណាសាមកឲ្យមកបាត់លុយទៀតរហូតណាចាំលុយគេគាត់ដកទុកឲ្យគាត់ភ្លេចឃ្លាំងអូក្រុមចាំឌីឯងខ្ញុំបងញ៉ាំគេកាយទៀតបងមានអួតបាត់ទឹកទឹកក្មេងទឹកកោបងទឹកកោបងអូហ្នឹងទៅវិញយើងយឺតតិចហ៎ដោយសារភ្ញៀវច្រើនឥឡូវចង់តិចនិយាយថាពួកទឹកផ្លែឈើយើងមានប្រភេទទឹកផ្លែឈើអីខ្លះមានទឹកផ្លែឈើស្រស់ទឹកផ្លែហាសិនមានពោច្បាច់មានអីបើចង់ញ៉ាំអីអញ្ចឹងហ៎មានអាទឹកផ្លែឈើធ្វើពីខ្វិតអីនេះអាទឹកខ្វិតប្លុកអីមានអឺអឺឯងចង់ញ៉ាំអានោះដែរធ្វើគាត់មានតែបើចង់បានទេបើថាចង់បានខ្ញុំជិះទៅផ្សារមកខ្ញុំចង់ញ៉ាំនេះទឹកផ្លែឈើមកខ្វិតដាក់ស្ករច្រើនអេនឹងពលមកពលគេប្រកាសហើយតាគេផឹកក្រុមគ្នាមានអីផងអត់ទេមកគាត់ស្គាល់នោះពលអូនេះក៏មានកាយនោះតែគេបាទយកអីបងយកអីបាទឡើយយកតកបន្តមកយកម្ទេសមកម្ទេសហាន់តែយកអាណាអត់រៀងហត់អត់ហឹងបណ្ដាលម្ទេសហាន់ហត់ហឹងម្ទេសអត់ហល់មានម្ទេសខ្លោអូយកទៅបាទគាត់ខ្លោបអាតែដល់ច្រាំមកយកសាច់ជ្រូកចូលហងច្រាំហើយបើចាំបាត់ចាំឲ្យបានជ្រៀតយើងសាច់ជ្រូកយកជាន់ជាន់សេផ្លៅទៅមើលទៅជូនហ្នឹងហ៎យកមកសិនស្គាល់ទៅយកចឹងហ្នឹងណាយកអង្គូនអូអូមិនគួរសេវាកម្មគេក៏ទៅទីនេះទីឯងស្រែកមកស្រែកមកអូខាងខ្ញុំអាសាមកណាបងអើយនេះអូយអត់និយាយថាមិនស្រែកកំងមកគេយកមកព្រមព្រៀងហ្មងយកមកឲ្យតាន់ចិត្តសេវាកម្មហ្នឹងអូមកយកអីចេះនេះចោះអូយលុយហ្នឹងណាមែនតាអានេះនេះទៅផ្ទះខ្ញុំចូលដាក់ផ្កាណា
ញ៉ាំតែញ៉ាំទៅដាំការអូយញ៉ាំញ៉ាំផងគាត់ទៅដល់ម៉ូតូទៅខ្ញុំញ៉ាំញ៉ាំផងដែរម៉ែហាក់ថាញ៉ាំផងអានេះយកទៅវិញខ្ញុំហៅផងមួយទៀតអត់ទេអូយអស់ម៉ែអូយនេះនិយាយថាមកមានម្ហូបវាខ្លះណែនាំម្ហូបជំនាញជូនម្ហូបមាននេះឯងគេនេះនេះនេះអូជំនាញអូយឯងទៅយកទៅចាំអូយម៉ែនេះបងការងាររាល់ថ្ងៃរវល់ណាហើយម្ហូបនៅហ្នឹងមក100មុខទៅពេលយើងការផ្លិចផ្លៀងអូអានេះបុកល្ហុងបុកល្ហុងខាងនេះទៅមួយសឡងអត់ទេបុកល្ហុងទៅអានេះឃើញទីហ្នឹងឃើញអីកៅឈូកហ្នឹងបុកល្ហុងកៅឈូកមកជូដែរអេទុកឲ្យខ្ញុំអ្នកប្រាប់វិញខួរក្តាមមកជូល្ហុងខួរក្តាមបងអានេះស្នាដៃមីងខ្ញុំអញ្ចឹងកៅជូល្ហុងខួរក្តាមគេធ្វើវាអីខ្លះអាហ្នឹងមុខរួចចិត្តវាថាជូក្តាមគេធ្វើមកពីក្តាមណាក្តាមតែទៅប្រកងគេតែពីក្តាមយើងទៅជាប់មកឬក៏ក្តាមដែលយើងចាំវាមកអត់ទេកន្លែងហ្នឹងគេទៅយកមកពីស្រែមកបងឲ្យក្តាមហ្នឹងក៏យកក្តាមណាកំមុំប្រុងចារីទៀតបាត់ឆ្ងាញ់ពីក្តាមណាក្តាមប្រុងចារីខាងមីងខ្ញុំគឺសម្រិតសម្រាំងណាបងប្អូនមិនចេះតែយកក្តាមមកចេះចិត្តអ្នកមកញ៉ាំយើងអស់អស់ប្រុងចារីញ៉ាំបានអត់អីញ៉ាំបានញ៉ាំបានអត់អីអត់អីញ៉ាំបានក៏សម្រាំងញ៉ាំមែនអត់ទេអស់ប្រុងចារីអស់មកមកគ្នានេះទៅហូបច្រើនទៅហូបញ៉ាំច្រើនពេកឃើញមកនេះធំទេអត់ធំទេអស់អស់ដោយសារនិយាយដើមគេគេវាយអញ្ចឹងហ្នឹងឡើយហូបទី2អូទី2អានេះនេះអានេះចង្រិតអូនេះបុកប្រអៅឈូកក្តាមអូមកជូខ្ញុំអ្នកធ្វើម្ដងអញ្ចឹងមើលមកអូគឺបាត់ហ្នឹងអានេះអូខ្ញុំគូចុងភៅភ្លក់អត់ភ្លក់ឆ្ងាញ់ឆ្ងាញ់ណាស់ឆ្ងាញ់ឆ្ងាញ់ណាស់ទៅលើបងទៅទៀតចាតែអានឹងគេបុកពីអីគេធ្វើពីកៅឈុកហ្នឹងនេះអានេះបងអានឹងគេតបជាមួយនឹងកលែតួចណាចាចាអញ្ចឹងឲ្យតែលោឆ្ងាយបាក់លើកអីចឹងណាមិនទៅនេះកលែដែរនេះអូអានឹងអត់ទេបងអានឹងហើយអានឹងបងក៏ប្រាប់បងខ្ញុំតែមកយកមកដល់ណាអត់ទេអានឹងកលែគ្រឿងតាអូគេដាក់ម៉ូតអូអានេះរសជាតិអានេះគេធ្វើហើយចឹងណាឌីលអស់ហើយចង់ថាហ្នឹងបើសិនបើយើងកំងលក្ខណៈថាហល់ហោះហ្មងឲ្យបានបានបានបើចង់បានមិញអត់ទេគាត់សួរទេសួរហ្នឹងរសជាតិវាអញ្ចឹងហើយចុះអាក្តាមអាក្តាមខលឿននេះនេះនេះក្តាមក្តាមរស់ឬក៏ក្តាមងាប់អានេះអត់ថ្លៃអត់ជឿអាហ្នឹងរស់ទៀតឃើញបើភ្នែកទៀតបើភ្នែកទៅភ្នែកវាលៀនចឹងឯងក្តាមហ៎ឆាក់សពឆាក់សពក្តាមអញ្ចឹងយើងមានទៅសាយប្រេងអត់អីទេដាក់ចឹងលម្អចាំតតតតតតមកហូបទី3ញាំងាវកញ្ឆែតស្រស់អានេះកញ្ឆែតស្រស់ហ្នឹងបងអូកញ្ឆែតនេះកញ្ឆែតស្រស់បងប្អូនអូយវាញ៉ាំបងញ៉ាំជុំហាងមីងនៅមកទុំឆ្ងាញ់ណាឆ្ងាញ់នេះដូចងាវច្រើនណាអឺនេះមានរំស្ទើអានេះដាក់ទឹកស្អ៊ូទៅឆ្ងាញ់ដាក់ទឹកស្អ៊ូតិចអូយកទឹកស្អ៊ូមកតែយកយកឲ្យទឹកស្អ៊ូបងយកឲ្យទៀតអានេះយកអាងាវនេះទៅគាត់មានអាងាវរស់នៅឈាមទាំងអស់ហ្នឹងងាវរស់នៅឈាមតែទឹកយកអាអូយបងអើយខំចុះទៅដល់ក្រោមនេះនេះមានទឹកស្អ៊ីសោះអូអញ្ចឹងហ៎បាទបាទហៀវគាត់ញ៉ាំមកពីកំផ្សាំងហ្នឹងតិចតិចទេចែកតិចអូចែកតិចកំងទៅអាចែកតិចតែយកអាត្រជាក់ដាក់កអកចែកតិចតែយកអាត្រជាក់តែតិចហ្នឹងយើងធ្វើឲ្យយកទៅដាក់ឲ្យកសិនខ្ញុំយកមកឲ្យហ្នឹងហើយហ្នឹងហើយអញ្ចឹងកាន់តែបានហូបហ៎នេះមកហូបខ្មែរសុទ្ធហ៎ខ្មែរសុទ្ធខ្មែរសុទ្ធយកអត់ទេយកសាមកចាំអេហូបខ្មែរមិនទៅជាសាម៉ុនវិញហើយបាសាប៊ីផងអានោះហូបខ្មែរហូបជាមួយសាប៊ីជប៉ុនដែរប៉ុនកាឥឡូវយកឥឡូវយកចឹងបាយតណាក់សងសាតែអត់យកបាយតណាក់យកសងសាអញ្ចឹងយកស្អីយកតែចានទៅចានទេយូលីរកអស់ហាតែយកមកតែចាំមកយកតែមកពុកម៉ាក់អូយអូមកអូបងនេះអានេះស្អីនេះប្រដងហ่าពុកបដាក់ទៅមែនតើប្រោរៀនដល់សម័យឆ្លាតអានេះគេអានេះគេហៅកទឹទុបអូហើយផងកុំដាក់ចំអិនហើយបងផងធ្វើឲ្យចាំចាំយកទេអូឲ្យខ្ញុំឆ្លោះចាំយកសិនហើយចឹងបានតែគេចូលកម្មវិធីអូខេខ្ញុំបន្តនេះហូបពីគេនេះអាហ្នឹងខ្ចងក្រឡុកខ្ចងក្រឡុកតែអាហ្នឹងគេហូបគេហូបធ្វើមកគេខ្ចងគេធ្វើមកកាត់និយាយទៅអូខ្ញុំអត់ចង់ឲ្យបងឯងលូកតែលូកទៅប្រឡាក់ដៃខ្ញុំយកចឹកចកកបប្រឡាក់ចកនឹងឥឡូវចេះវិញឥឡូវចេះវិញបងឯងមិនបាច់ធ្វើអីទេទុកឲ្យខ្ញុំអ្នកចាក់ឲ្យហើយហើយលោកកដៅទៀតណាបងចុះចកឲ្យត្រជាក់បាទចុះចិត្តត្រជាក់ខ្ញុំញ៉ាំឲ្យត្រជាក់ត្រជាក់យកអកហ្មងនេះថាក្តាមបើយើងចង់មកហូបកកហ្មងមានណានិយាយបងឆៃត្រឡប់គ្រួសារបងញ៉ាំមិនចម្លៃចម្លៃចឹងបងចេះហៅប្លែកប្លែកខ្ចងខ្ចងចងតែហ្នឹងក៏ធ្វើកកអត់បានហ្នឹងហ៎បាទចង់ប្រាក់ໃສសាំងតែជប៉ុនហូបកោខ្ចងតែមានសក់មកខ្ចងទៅហូបញ៉ាំហូបចង់ក៏អត់តែផងអើបើអត់មានចង់នួយគេចរិតអីគេបាទចង្រិត
បំពងខ្ទឹមសចង្រិតបំពងខ្ទឹមសមកភ្លក់ចង្រិតនំមួយមកអូចាននេះគេធ្វើពីឈើទេណែនេះឃើញនេះឈើនេះដុំឈើគេកន្លងធ្វើជាចង្រិតបាទថាប៉ជួសោះជួសហ៎ធ្វើមានតែពីរនៅលើលោកគេណាអូអានឹងដាក់ទេចំឆ្ងាញ់ហ្នឹងបងមើលហឹរហឹរអូខ្ញុំចូលចិត្តអាហ្នឹងណាខ្ញុំចូលចិត្តហ៎ឯងចង់អីហ៎អាយ៉ាតែមួយអូអាហ្នឹងហ៎អាហ្នឹងគេហៅកាទៀវទូកអាំងអំបិលម្ទេសអាហ្នឹងក៏ឆ្ងាញ់ដែរចឹងហ៎អានឹងខ្លាញ់ណាបងខ្លាញ់ហ្នឹងតែនឹងខ្ញុំតម្លៃធូគួសមហ៎ចឹងហ៎គួសមមួយប្រហែលមួយប្រហែលប្រហែលមួយអូលក់ជាចានណោះអត់លក់ចានណាចាំទិញមួយចាប់ deliver ឲ្យបានណាទិញមួយទៅចានទិញមួយ deliver ឲ្យដែរបាន deliver អូអត់អត់គិតលុយទេអញ្ចឹងហ៎អូលុយទៀតអានេះគេញ៉ាំបោកឯងអូញ៉ាំបោកឲ្យឯងអានេះគេបោកមែនបោកបោកមានរសជាតិហលហលទៅទៅទូកគឺមានរសជាតិវិញហលហលសំខាន់ថ្មីបងថ្មីហ៎បានគេទុកនេះជាចាំក្រុមផ្ទះហ្នឹងអុយអត់ទេបងអូយកមកក្នុងស្រែអូក្នុងស្រែចុះបខែណាខ្សែអត់មានទឹកយកពីណាមកវិញដល់អាខ្សែគេជ្រោតហើយអត់ទេសក់ខ្ញុំមានទឹកគ្រប់មានទឹកហូបមកហ្នឹងហើយមានបងឆ្នាំបងខែនៅកងផ្សៃតែសក់យូរចាក់អូកងផ្សៃអូបែស្គាល់អ្នកភូមិខ្ញុំដែរស្គាល់អូសក់កងផ្សៃអ្នកកងផ្សៃដែរអូកងផ្សៃដែរបើបែអូចង់ទៅដូចអ្នកជិតខាងមានបងប្អូនក្នុងដែរកងផ្សៃហ្នឹងមិនដែរខ្លួនណាឯងបបងអូយខ្ញុំខ្ញុំចូលចិត្តពងណាខ្ញុំបងសាក់អាពងធំធំឲ្យណាបាទចាក់ខ្ចងនេះគេញ៉ាំនេះគឺគេហៅថាខ្ចងក្លុកណាតែនេះសុំសួរតាមត្រង់ខ្ចងនេះយើងត្រូវហូបដល់វិធីមិនបាយញ៉ាំទាំងសបកបងស្រួយខ្ញោបណាស់ទេអូនេះហ៎ញ៉ែឲ្យគេឲ្យឈើណាខ្ញុំក្រដាស់ទេមកទីក្រដាស់ហ៎អូនេះកុសសមាអូនអត់ទេអត់ទេញ៉ាំដល់ឲ្យញ៉ាំឲ្យបងជូតលេងណាជូតលេងណាជូតក្រែមចាញ់អស់ហ៎អេជូតណាអត់ទេជូតឲ្យមីងខ្ញុំឲ្យមើលការក៏ត្រូវហើយល្អញ៉ាំទៅទូមីងខ្ញុំញ៉ាំហ្នឹងបងមិនទៅកែរោគកែរោគជំងឺអរេជាទៅទូនេះបើតាមពិតទៅគឺពាក់ព័ន្ធនឹងជំងឺគេថាជួយការពារនេះកាត់កាត់ត្បកបាយមកនេះកាត់ត្បកហ្នឹងហើយនេះឲ្យលឿនទៅងាប់អូនទៅញ៉ាំបន្ថែមជាមួយនឹងញឿននេះគឺរសជាតិឆ្ងាញ់ទៅទៅយើងញ៉ាំច្រើនកាឆាចាស់ចាស់ញ៉ាំទៅនេះហ្នឹងណាបាទញៀវក៏កាថ្មីដែរបងអូយខ្ញុំមិនដឹងថាមកហូបគាត់ធ្វើហូបខ្មែរឆ្ងាញ់បាទតែនេះអូនេះបាទគឺប្រហុកគ្រឿងបាច់ចាំឌីមកឲ្យយើងអូខេបាទនេះគឺប្រហុកជ្រុញបាទអូខេប្រហុកអាំងលើជ្រុញប្រហុកអាំងលើជ្រុញបាទហើយតែប៉ុណ្ណឹងញ៉ាំមកហូបខ្មែរយើងញ៉ាំជាមួយសុភាឆ្ងាញ់ទេញ៉ាំមកដៃអូខេអានឹងគេញ៉ាំដៃដែរវាជាខ្លាញ់មកណាឈ្ងុយមកបាទតែស្អីយើងអាំងលើជ្រុញហើយយើងក្រៀមហ្នឹងណាធំខ្លាំងនឹងឈ្ងុយឈ្ងុយឈើចាអាំងវាឈើមកអ្ហ៎បាទខ្ញុំសេកកាក់ជន់យើងបាទអានឹងគេសម្រាប់តានេះតាអត់អីទេអាំងលើជ្រុញឈើកាលណាតាគេហៅថាជាតិឈើហ្នឹងក៏ជាថ្នាំដែរតែបើសិនបើដូចជាងរ៉ែបុកគ្រឿងអញ្ចឹងគេទូទៅគេរេកមិនឲ្យប្រើងរ៉ែបុកគ្រឿងឈើដោយសារតែពេលបុកទៅវាសឹកទៅឈើហ្នឹងគឺជាប្រភេទថ្នាំទេតែបើយើងប្រើអាពួកងរ៉ែបុកគ្រឿងថ្មដែលប្រើយូរសឹកអស់ហ៎អញ្ចឹងនិយាយគិតថាសំណឹកពីរ៉ែបុកគ្រឿងដូចក្បាលដែលយើងប្រើនឹងគឺជាតិថ្មចូលក្នុងកាហ្វេយើងដែលនាំឲ្យយើងកើតជំងឺផ្សេងៗអញ្ចឹងអានេះគេជាអរេពួកភីច្រើនចាស់ចាស់បុរាណគាត់និយមឲ្យប្រើក្បាលបុកគ្រឿងរ៉ែឈើបាទយល់ទេយល់បើនិយាយបាញ់យល់ទេយល់ចាស់ត្រង់នោះមានន័យថាម៉េចបើយើងប្រើជាមួយនឹងអាឈើជុំអត់រ៉ែថ្មឈើហ្នឹងគឺប៉ះពាល់សុខភាពខ្លួនខោមិនតែគិតអញ្ចឹងវិញថាវិញគិតបែបហ្នឹងមកបានប៉ះពាល់សុខភាពនេះតែនិយាយថាពពោះតបាឈើអញ្ចេះណាពេលដែលយើងធម្មតាដែរឃើញក្បាលយើងប្រើយូរទៅវាមិនសឹកបាទតឹងក្បាលកណ្ដោអញ្ចឹងកាលណាសឹកទៅយើងញ៉ាំអាចិតដល់អាចិតឈើទៅអញ្ចឹងបាទលើទៅនេះគឺប្រភេទខ្ចងប្រភេទបាទអត់ទេនេះរ៉ៃអូពុកម៉ាអូលយមែនអូជួយវាជួយអេសុភីអូមែនមែនអូលើកដាក់វិញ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 អូទុកឲ្យខ្ញុំលើកដាក់ហើយយកអាយហ៎បាទអរគុណនេះកូនស្មានេះខ្ញុំទុកឲ្យឆ្ងាយញ៉ាំញ៉ាំដែរអីញ៉ាំញ៉ាំមិនអូបងកាន់សបូលខ្ញុំពុកគេនេះអូអូលយមែនអាហ្នឹងលោតជាមួយនឹងកហើយបាញ់បុកអញ្ចឹងហ្នឹងបាញ់បាញ់ដុកបាញ់បុកវាក្រាស់ហើយឡើងមកវិញឡើងច្រើនច្រើនពេកចង់ទៅបបលោតហ่าបាញ់ដុកមានរបៀបរសជាតិវ៉ានីឡាឆូកូឡេតអីមានហ្នឹងប
mà đục luôn. Tính bong. Dân nhằm mình đứng á, dân nhằm đá, chết chứ, dân ca phi cầm đáy ngay. Ờ, dân. Nghe cạnh mùi. Ờ, nó nhằm đá đá. Cái thổ ảnh đi sân lắm nè. Ờ, thổ ảnh nữa. Ok, ba. Xong ai đi, xong ai, xong ai, xong ai. Ok. Ui, bong, tục mình, tục mình, tục mình. Ui, để cho nhầm khăn á. Ui, là ồn á nè. Sao cắt ngọp ấy, mình sẽ lại ngọp ấy. Mình sẽ lại ngọp ấy. Mình phát ở cắn kia quê. Mà chạy cho nó. Ấy chạy cho nó, chạy lực mai mà. Ủa chạy lực mai mà. Ấy chạy đi bó. Dù chạy nó kì được cao nữa. Đâu. Thôi bóng đắm rồi. Nhầm ai. Ôi ta nói. Chị tha mùng hôm mùi mùi tí bó bó mùi dương này. Con đây tha này dùng cho chạy nhầm hôm mai cực mà. Dạ. Có bà hồ nhầm. Cho ông ấy ní nha. Ta rô dừng cái trăm ăn miên tê. Ăn miên tê. Ở đây cây pram của miên này, tay một cái lực có tính như tập nhắn là cây pram của miên này. Nắng ấy nhắn là có một cái lực nắng là bên nhiều hồ miên ban á. Chà. Bà. Cô mang nhắm ít tiết. Chắc nhắm sờ nó cũng mẹ. Sờ lò nó ngó. Cô mang mỏ. Mới miên ấm lọt chan đã. Sờ lò. Cô mang thì dơ chan tí đó. Dơ chan tí đó. Hơi dơ chan. Ngành. Ngành không? Khang đáp ra sống khăn tại con chúng mình sọc tiếp đây bọn. Cảm ơn bạn. Ha. Việc khác bởi dân thua dân ốc kết phí sống khăn là phí đưa con nằm máy. Có bác con đọc nhớ cô chưa cả ta mà chồng bọn nè. Phải lộ ra. Mình chắc là anh là một tôm liếc. Sống khăn là phí xong bây tập lại. Cái chai xong rạp là cái chai cứ chìa cái chai mà anh đứng ấy. Cứ bởi cái giấy cứ mình sạch lỡ ra. Cái tay xong rạp quát cứ quát liêng mà. Bà. À xô xô nó. Nhưng chứ bởi dân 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 đang bị đọc. Tại là sao dân cắt vô về mà hôn phí tới kia còn thật phương tử. Nát đam mấy kê, đam mấy kê. Hai nâng bởi dân cầm hôn phí rồi hay rồi. Ngọc dân bác ngọc đi hôn phí à. Bác ngọc phí mình là rùi thiệt. Bà. Mà cô ta chứng. Việc đó dân bởi một hôn phí xe cho tí xâm rạp bom bồn. Nhạc bật tí hôn phí đi mau. Bà xong xâm rạp lên xâm rạp.